ធ្វើម៉េចបងលេខតើអាចខ្ញុំទុំតែញឡើងគូបំផុតនៅក្នុងប្រវត្តិសាស្ត្រដល់ពេលត្រូវតុបតួលជាមួយកម្ដៅដោយយិនយិនត្រជាត្រជាយិនយិនត្រជាត្រជាភេសជ្ជៈរបស់ខ្ញុំអ៊ីជីតាន់បន្ថែមរង្វាន់លុយសុទ្ធទ្វេដងគ្រាន់តែបើកម្រោបអ៊ីជីតាន់ក៏អាចខ្លាយជានិមិត្តភ្លាមៗសារុបលុយសុទ្ធ50លានរៀលតែ40រង្វាន់និងរង្វាន់ផ្សេងៗជាច្រើនសន្ធឹកសន្ធាប់សារុបជាលុយសុទ្ធជាង2000 ហើយស្នាមជ្រួញជ្រួញនៅលើផ្ទៃមុខគឺជារឿងធំសម្រាប់នារីគ្រប់រូបលីហើយស្នាមជ្រួញជ្រួញទាំង 7 ប្រការដោយប៉ប់ Face Cream ក្នុងរយៈពេលតែ 7 ថ្ងៃបំបត្តិស្នាមជ្រួញជ្រួញសម្បល់ស្បែករៀបស្មើបំបត្តិស្នាមអាចរុយស្បែករៀបម៉ត់រលោងរក្សាស្បែកឲ្យមានសំណើមជានិច្ចស្បែកភ្លឺថ្លាសុខភាពល្អរក្សាជ្រៀងស្បែកឲ្យមើលឃើញរួមតូច ប៉ប់ Face Cream បំបត្តិស្នាមជ្រួញជ្រួញទាំង 7 ប្រការធ្វើឲ្យផ្ទៃមុខសថ្លាគ្មានមុនពិសោធន៍សារប៉ប់នៅខ្លួនអ្នកឥឡូវនេះប៉ប់ Face Cream សូមមើលថែរក្សាសម្រស់អ្នកស្បែកមុខភ្លឺស្រស់ថ្លាមានទំនុកចិត្តគ្រប់អរិយាបថជាអាចកំបាំងមែនទេប៉ប់ស្នេហ៍វ៉ៃសេរីនេះចាលាងមុខឲ្យស្អាតបាញ់តែប៉ប់ភីងក្លូថូណាដើម្បីបង្រួមរុនរោមកាត់បន្ថយការកើតមុន ស្នេហ៍វ៉ៃសេរ៉ូមដើម្បីឲ្យសារធាតុរំអិលខ្យងហៀនក្នុងសាច់គ្រីមបំបាយខ្លួនក្នុងសាច់ឆ្មាឆ្មាអនឡាញពេញពេញហើយប្រព័ន្ធវ៉ៃធានីងយុតគ្រីមសារធាតុចម្រាញ់ពីរំអិលខ្យងហៀននិងជួយជួសជុលស្បែករបស់លោកអ្នកឲ្យមើលទៅភ្លឺស្រស់ថ្លាតឹងណែនដោយធម្មជាតិកែតែមកស្រស់ថ្លាប្រហែលមកតឹងណែនប្រព័ន្ធស្នេហ៍វ៉ៃសេរី បានអ្នកមានបញ្ហាមុនប្រើហ្វូមបំបាត់មុននេះទេលាងមុខឲ្យស្អាតត្រីតេអ៊ីស្មីហ្វូមលាងមុខបំបាត់មុនប្រើអ៊ីស្មីអាក់នេគ្រីមបន្តលើក្បាលមុនរូបមុនប្រទាលគន្ទុយក្រពើអ៊ីស្មីប្រើពីររួមគ្នាមានផលក្នុងរយៈពេល 7 ថ្ងៃអាចកម្បាំងស្បែកស្អាតគឺផលិតផលអ៊ីស្មីអ៊ីស្មីខូកូណាត់អយមានប្រសិទ្ធភាពខ្ពស់ជួយបំបាត់សង្វារជ្រីះជ្រួញជួយបង្កើនសម្រស់ស្បែកឲ្យភ្លឺរលោងស្រស់ថ្លាក្មេងជាងវ័យ អ៊ីស្មីវ៉ៃធានីឡូសិនធ្វើឲ្យភ្លឺរលោងស្រស់ថ្លាប្រើអ៊ីស្មីខូកូណាត់អយនិងអ៊ីស្មីវ៉ៃធានីធ្វើឲ្យស្បែកស្អាតជាជាគ្រប់កលៈទេសៈអ៊ីស្មីអាចកំបាំងសម្រាប់នារីទាន់សម័យសាច់គោអូស្ត្រាលីស្រស់ៗរបស់ក្រុមហ៊ុន SLN មាននៅកម្ពុជាហើយគោរសអូស្ត្រាលីទទួលសិទ្ធនាំចូលផ្លាច់មុខដោយក្រុមហ៊ុន SLN អនាម័យ គុណភាពសុវត្ថិភាពខ្ពស់សូមសួររកសញ្ញា SLN មុននឹងជាវភាពស៊ីវិល័យភាពថ្លៃថ្នូរក្នុងការជួបជុំមិត្តភ័ក្តិនិងក្រុមគ្រួសារមានរសជាតិឆ្ងាញ់បោះគេមែនមិនស្វឹកឆ្ងាញ់មែនតើសាច់ផុយឈ្ងុយឆ្ងាញ់សាច់នេះសម្បូរជាតិដែកដែលជួយដល់សុខភាពលោកអ្នកសាច់គោឆ្ងាញ់សុខភាពល្អទម្រាំនាងខ្ញុំមានថ្ងៃនេះមិនមែនជារឿងងាយឡើយអាចកំបាំងនៃសម្រាប់របស់នាងខ្ញុំមែនទេមុខស្រស់ថ្លាដូចបំណង បេះដូងស្ត្រូប៊េរីក្រូចស្រស់ថ្លារស់រវើកត្រជាក់ស្រួលសាច់ក្រែមផ្សំពីផ្លែឈើសុទ្ធតាមរូបមន្តរក្សាស្បែកស្អាតស្រស់ថ្លាក្រែមប៉តសម្បូរដោយជាតិរ៉ែដើម្បីភាពសរលោងរស្មីនៃសម្ផស្សប្រើរាល់ថ្ងៃធ្វើឲ្យស្បែកស្អាត
ต้นละเมยจ้าปอบส้มเนยพาเดซ่าสำหรับเนี่ยតែអូឡុងមានតាំងតែជាង 5,000 ឆ្នាំមកហើយឥឡូវនេះបានអភិវឌ្ឍខ្លាចជាឆ្នាំដុសថ្មិញឱសថបុរាណធម្មជាតិអ៊ូឡុងសានដែលមានគុណភាពសម្រាប់មាត់ថ្មិញនេះជាឆ្នាំដុសថ្មិញអ៊ូឡុងសានជួយការពារថ្មិញមិនឲ្យពុកកម្ចាត់បាក់តេរីកំណកកំបោរក្លិនមាត់រក្សាអញ្ចាញថ្មិញបំបត្តិការស្រីថ្មិញធ្វើឲ្យខ្យល់ដកដង្ហើមស្រស់ថ្លាសូមណែនាំឆ្នាំដុសថ្មិញឱសថបុរាណអ៊ូឡុងសានជឿខ្ញុំចុះឱសថបុរាណចិនត្រូវតែអ៊ូឡុងសានត្រជាក់ជាប់ចិត្តសន្សំភ្លើងប៉ិតត្រូវតែស្អាវឡូលេខ5ហើយបំបត្តិទទួលរមត់ត្រូវតែស្អាវឡូលេខ5ចាំដល់ណាទៀតរង្វាន់ iPhone 6និងទឹកប្រាក់សុទ្ធយ៉ាងច្រើនកំពុងរងចាំអ្នកចាប់ពីថ្ងៃនេះដល់ថ្ងៃទី31ធ្នូ2015មានស្ប៉ាយគឺមានរង្វាន់មានស្ប៉ាយគឺមានមើលត្រូវតែមានមើលอร่อยสดชื่นวุ้นมะพร้าวเต็มเต็มคำกาผดอ้อยแต่งเติมมีนไฮท์พอลดำใบผดอ้อยหาบำปอนสำหรับขลุ่นไอ้หนึ่งชีวิตดำมีนดำลายมาแน่เตียนดำใบสบายสระสะอาดหนึ่งเรียงสลิมเชียดราบดำใบชีจุ่มหน่วยปีกรอยกาศึกษาดำใบไทยระสาปุกกรโดยได้ปุกกรบันไทยระสายืงยืงรอขณีมีนมวยเลี้ยนไฮท์พอลตายไฮท์พอลตั้งนุกปรางใจปีบำน้องแต่หนุ่ยទឹកដោះគូឆានសញ្ញាខ្លាខ្មុំការផ្ដល់សុខភាពរឹងមាំជាអំណោយល្អបំផុតកម្ដៅពីព្រះអាទិត្យធ្វើឲ្យអ្នកបាត់បង់ជាតិរ៉ែសូមពិសារ sponsor កម្ដៅពីការចំអិនអាហារធ្វើឲ្យអ្នកបាត់បង់ជាតិរ៉ែសូមពិសារ sponsor ពិសារ sponsor មានវីតាមីននិងសារធាតុរ៉ែធ្វើឲ្យអ្នកមានអារម្មណ៍ស្រស់ស្រាយយ៉ាងឆាប់រហ័សពិសារបានគ្រប់ពេលវេលាគ្រប់ទីកន្លែង sponsor ភេសជ្ជៈជាតិរ៉ែលេខ1នៅកម្ពុជាកម្ដៅពីព្រះអាទិត្យធ្វើឲ្យអ្នកបាត់បង់ជាតិរ៉ែសូមពិសារ sponsor កម្ដៅពីការចំអិនអាហារធ្វើឲ្យអ្នកបាត់បង់ជាតិរ៉ែសូមពិសា sponsor ពិសា sponsor មានវីតាមីននិងសារធាតុរ៉ែធ្វើឲ្យអ្នកមានអារម្មណ៍ស្រស់ស្រាយយ៉ាងឆាប់រហ័សពិសាបានគ្រប់ពេលវេលាគ្រប់ទីកន្លែង sponsor ភេសជ្ជៈជាតិរ៉ែលេខ1នៅកម្ពុជាស្អាតមែនណោះអូហូមានអាចកំបាំងអីធ្វើឲ្យអ្នកស្រស់ស្អាតសាប់លោតែសោពីរីកូនីតើសំជាមួយផ្លែឈើស្រស់មានសារធាតុប្រឆាំងអុកស៊ីតកម្មច្រើនជាងតែបៃតងដល់ទៅ3ដងញ៉ាំបានទាំងអស់គ្នា
តែសពហេរីគូមានគុណប្រយោជន៍3ដងសំទោវ៉ាវសាប់លក់តែសពហេរីគូនេះទៅមានប្រយោជន៍ជាងតែបៃតងដល់ទៅ3ដងសមជាមួយផ្លែឈើស្រស់ធ្វើឲ្យអ្នកមានសុខភាពល្អនិងស្រស់ស្អាតតែសោភេរីគូអារម្មណ៍កាន់តែស្រស់ស្រាយព្រមទទួលថ្ងៃថ្មីជាជាគ្រប់សកម្មភាពទោះបីជាហាត់ប្រាណធ្ងន់ពេញមួយថ្ងៃក៏ដោយតែថ្ងៃនោះក៏កាន់តែជាជាគ្រប់ចរណាកាន់តែផ្ដល់ភាពជាជាដល់នាងខ្ញុំពេញមួយថ្ងៃសម្លេងអនាម័យមីមីថ្មីមានប្រសិទ្ធភាពល្អជាងមុនរឹបស្និតជាប់ល្អស្រូបទឹកបានច្រើនស្ដើងទន់មិនសើមស្ងួតមានអស់ជ្រើសរើសទាំងពេលយប់និងពេលថ្ងៃសម្លេងអនាម័យមីមីថ្មីជឿជាក់បំផុតរៀងរាល់ថ្ងៃតែមានចង់បញ្ជាក់ប្រាប់អ្នកគ្រប់ប្រានឲ្យអ្នកបានយល់ពីជំរឿចិត្តខ្ញុំតើខ្ញុំត្រូវពូលពីដោយផ្លិចទៅដែលធ្វើឲ្យអ្នករាល់គ្នាកាត់នៃយល់ស្ដាប់ហើយមិនប្រែប្រួលយល់ថាខ្ញុំស្មាក់ប្រយោគមួយដែលចង់ស្ដីជាងវៃវៃគឺពាក្យថាខ្ញុំស្រឡាញ់អ្នករាល់គ្នាជារីរត់គ្រប់យ៉ាងឆ្ងាញ់ដោយបេសខៅម៉ាក់ល្បងនោះពួកយើងនាំគ្នាមកវិញហើយអូនោះល្បងអឺលោកនេះបានវិញមកខ្លះនៅផងម៉ាំមើលទេល្បងអូអូចង់ភ្នែកមែនហើយបាទសូមបង្ហាញផលិតផលរបស់គូកាប់តានមានរសជាតិឈ្ងុយផ្អែមឈ្ងុយជឿជាក់ជារំលែកការរបស់គ្រប់គ្នាគ្រប់ក្រុមគ្រួសារអូល្បងអើយបងអើយទឹកដោះគោខាប់កាប់តាន់ទឹកដោះគោខាប់កាប់តាន់ទឹកដោះគោខាប់ខ្លាញ់ឈ្ងុយឆ្ងាញ់មែនទឹកដោះគោខាប់កាប់តាន់ជាដំណើរការរបស់គ្រប់គ្នាគ្រប់ក្រុមគ្រួសារនៅក្នុងសង្គមមួយយើងត្រូវតែជួយគ្នាធ្វើល្អដើម្បីយើងរាល់គ្នាអាយុបានសុខានៅរួមគ្នាដោយល្អសុខជីវធម៌ល្អធ្វើឲ្យសង្គមល្អសង្គមពោពេញដោយស្នាមញញឹមទឹកដោះគោខាប់ Best Care សូមគាំទ្ររាល់អំពើល្អទាំងអស់ក្នុងសង្គម